នេះអូនលុយបើកមកយក បងតែ20000ហ្នឹងនេះខ្ញុំខំធ្វើការឡើងមកទឹកពេញណានៅថែមម៉ោងទៀតមិនមិនឲ្យខ្ញុំទៅ20000ចឹង យី20000ហ្នឹងក៏ទៅច្រើនណាស់ហើយមិនចង់បានប៉ុន្មានទៀតអត់ពេញចិត្តហ៎ ត្រូវឲ្យខ្ញុំអត់ពេញចិត្តទេខ្ញុំនឹងលាលែងឈប់ពីការងារនេះហី ជប់ជប់ទៅយី ហើយមើលតាមរកការងារថ្មីធ្វើបានដល់តែ1000ដុល្លារ ស្អីគេហើយតែប៉ុណ្្នឹងសោះរកការងារបានប្រាក់ខែដល់តែ1000ដុល្លារធ្វើការអី ហេមើលញ៉េម៉េចអញដាក់ចំណីកពើស៊ី អូយចាញ់ប៉ាឯងនិងប៉ាប៉ាឯងវិញធ្វើអ្នកផលិតអាគីភ័យបានប្រាក់ខែដល់តែ3000ដុល្លារ ចង់មានន័យថាបើសិនជាខ្ញុំចង់បានប្រាក់ខែខ្ពស់តោះតែខ្ញុំរកការងារណាដែលគ្រោះថ្នាក់ការងារអីដែលគ្រោះថ្នាក់ណា អេទីទីពងធ្វើគេហ្នឹង ចូលមករំខានខ្ញុំមួយថ្ងៃបានអត់ខ្ញុំកំពុងតែរកការងារធ្វើ ចង់រកការងារធ្វើហើយអីក៏ប្រាប់ខ្ញុំឡងធ្វើសង្ស័យ អាហ្នឹងមិនជាការងារខ្ញុំកំពុងតែរកការងារណាដែលគ្រោះថ្នាក់ដើម្បីបានចំណូលខ្ពស់ចឹងចូលមករំខានខ្ញុំទៀត ខ្ញុំតការងារម្ដងទៀតបើសិនជានាងប្រឡងធ្វើសង្សារខ្ញុំមួយថ្ងៃខ្ញុំនឹងព្រមឲ្យនាងដល់ទៅ5000ដុល្លារ ថាម៉េច5000ដុល្លារនិយាយលេងយីមែន ខ្ញុំនិយាយមែនដោយសារយប់នេះខ្ញុំមានកម្មវិធីទៅជួបប៉ាម៉ាក់របស់ខ្ញុំ បានខ្ញុំនឹងព្រមទៅយប់ហ្នឹងឯណាគ្រាន់តែប្រឡងធ្វើសង្សារគេសោះមានអីពិបាកជំរាបសួរ នេះឯងជាទីទីបុគ្គលិកចាស់យើងហ្នឹងមែន សម្រាប់បងប្អូនណាដែលក៏កំពុងតែត្រូវការលេសសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃជាពិសេសគឺជាបំពន់ស្បែកធ្វើឲ្យស្បែករបស់បងប្អូនមានសំណើមសភ្លឺមករលោងជាពិសេសគឺជួយបំបត្តិស្នាមរបស់អ្នកទាំងអស់គ្នាបានល្អគឺបងប្អូនអាចមកប្រើជាមួយនឹងលេស TRE បានដែលមានគ្រប់ក្លិនគ្រប់ពណ៌ទៅតាមតម្រូវការស្បែករបស់អ្នកទាំងអស់គ្នាហើយបងប្អូនបើសិនជាប្រើជាមួយនឹងសេរ៉ូមនេះក៏កាន់តែមានប្រសិទ្ធភាពដែរអ្នកទាំងអស់គ្នាមិនថាចាស់ក្មេងស្រីប្រុសទេគឺប្រើបានចាប់ពីអាយុ12ឆ្នាំឡើងទៅជាពិសេសចំពោះបងប្អូនសិស្សសាលាណាដែលគាត់ត្រូវទៅសាលាហើយគាត់នៅក្រោមភ្លើងកម្ដៅថ្ងៃប្រើទៅណាគឺអ្នកទាំងអស់គ្នាពេលដែលប្រើជាមួយនឹងលេ TRE ហើយអ្នកទាំងអស់គ្នាផលិតបន្ថែមជាមួយនឹងសេរ៉ូមផងដែលមានវីតាមីនជួយបំពន់ស្បែកអ្នកទាំងអស់គ្នានិងការពារស្បែកអ្នកទាំងអស់គ្នាពីក្រោមភ្លើងកម្ដៅថ្ងៃប្រើទឹកបានល្អមែនទែនអ្វីដែលកាន់តែពិសេសទៀតនោះគឺបងប្អូនអាចយករូបមន្តលេ TRE នេះមកលាយជាមួយនឹងលេបុំនេះក៏បានដែរអ្នកទាំងអស់គ្នាឬក៏អ្នកដែលគាត់មានលេខ្លួនឯងស្រាប់ហើយគាត់យកលេរបស់គាត់ហ្នឹងទៅលេជាមួយនឹងលេ TRE ក៏អីដែរចុះបើសិនជាបងបងអូនអូនណាក៏ចង់បានស្បែកសភ្លឺមករលោងជួយបំបត្តិស្នាមគឺបងប្អូនអាចមកប្រើជាមួយនឹងលេស TRE បានចា អឺទីទីហើយទទួលបានរបស់ គ្នាទទួល គេ បានឡានថ្មី អើយលុយម៉ែហើយព្រមយកអត់ អឺអត់ទេគ្នាគិតថានៅផ្ទះគ្នាមានឡានឯហ្នឹងអញ្ចឹងគ្នាចង់បកគលឲ្យវាទៅអ្នកដែលគាត់អត់មានវិញ ចំទទួលបានអីទៀតអីហ្នឹង អឺគ្នាទទួលបានផ្ទះ អូយផ្ទះទីឲ្យឆាប់យកទៅណា ប៉ុន្តែគិតសពៗទៅគ្នានៅក្មេងហើយគ្នារស់នៅផ្ទះមួយប៉ាម៉ាក់ដដែលហ្នឹងអញ្ចឹងគ្នាចង់បកគលឲ្យអ្នកដែលគាត់ខ្វះខាតអត់មានទីលំនៅវិញ អើយស្អីក៏ស្អីតោះជំរឿហើយមុខហ្នឹងឯងសង្ស័យបានជំរឿស្អីទៀតអីមើល មែនហើយគ្នាទទួលបានលុយចំនួន20000ដុល្លារ អាទី20000ដុល្លារច្រើនណាស់ណាបើសិនជាហែងអត់យក តែគ្រួសារគ្នាដូចជាមិនពិបាកអីខ្លាំងណាស់ណាបងបើសិនជាយើងយកលុយហ្នឹងបកគលជូនអ្នកដែលគាត់ត្រូវការជាចាំបាច់ណាប្រហែលជាល្អឲ្យបានបន់ទៀត ឆ្ងល់ហែងផងធ្វើមនុស្សល្អដល់ពេលណាទៀតគ្មានទទួលបានស្អីផងហ្នឹង អត់ណាពួកយើងមាន trip ទៅដល់ឡើងកពតអត់ទេអញ្ចឹងទៅអត់ អឺទៅកប៉ដល់យើងចង់ទៅតាមានអីអឺប៉ុន្តែខ្ញុំភ្លេចឆឹងយកមានលុយក្នុងខ្លួនក្នុងហ្នឹងអស់យើងសុំប៉ាម៉ាក់ឯងខ្លះក៏ stay ឲ្យ ដកឃើញអត់ដោយសារតែវាបានជំរឿមកវាយកឲ្យគេវាព្រមយកខ្លួនឯងអញ្ចឹងឲ្យសាលាអត់មានលុយ មិត្តភក្តិខ្ញុំវិញនិយាយត្រូវអីខ្ញុំបកគលជូនរបស់ឲ្យគេទាំងអស់តែតែខ្ញុំអត់មានបានអីមកខ្លួនឯងសូម្បីតែមួយចំណិត អមសួស្តីអ្នកនាងអ្នកនាងឈ្មោះទីទីដែលបានប្រកល់របស់ជូនពួកយើងមែនទេពួកយើងនឹងសងជូនអ្នកនាង ថាម៉េចសម្រាប់បងបងដែលគាត់កំពុងតែមានបញ្ហាបបោមាត់ខ្មៅប្រេះស្ងួតគឺគាត់អាចប្រើជាមួយនឹងក្រែម GL នេះបានសម្រាប់ក្រែម GL នេះផងដែរគឺជួយធ្វើឲ្យបបោមាត់ទន់មានសុខភាពល្អបំបត្តិភាពជ្រួនជំរុញកោសិកាចាស់ចាស់ធ្វើឲ្យបបោមាត់ទន់និងស៊ីចម្ពូមានពីរពណ៌អ្នកទាំងអស់គ្នាសម្រាប់អបពណ៌ខ្មៅនេះផងដែរគឺពណ៌ផ្កាឈូកលាបហើយគឺធ្វើឲ្យបបោមាត់បងប្អូនមានសំណើមនិងទន់រលោងហើយក្លិនឈ្ងុយផ្កាមែនតើអ្នកទាំងអស់គ្នាចំណែកពណ៌លឿងនេះផងដែរគឺពណ៌ទឹកក្រូចអញ្ចឹងបើសិនជាបងប្អូនចង់បានលីកូឡូសដែលជួយផ្ដល់សំណើមធ្វើឲ្យបបោមាត់ទន់រលោងគឺបងប្អូនអាចប្រើជាមួយនឹងក្រែម GL បានអឺម៉ាក់តំតែជៀនថ្មីមែនណាកូនខ្ចីសិនមើល អឺនេះម៉ែធ្លាប់ទៅប្រឡង The Voice Cambodia មែនខ្ញុំមិនដែលនឹងសោះម៉ែចង់ឡើងជាតារាជំនាញតាំងកានេះអូយកុំទៅរំលឹកអីខ្មាស់គេពេលនឹងប្រឡងធ្លាក់ទៀតក្តីសម័យម៉ាក់តាំងកូនឈួតឈួតហ្នឹងចាម៉ាក់អញ្ចឹងកូនសុំទៅរៀនសិនឯណាម៉ាក់យកអញ្ជៀនវិញ អេទីទីជួយកាន់មួយខ្ញុំតិចមើល មានអីបានតាអឺនេះឯងធ្លាប់ជាប់ឃុំនៅប៉ូលីសហ៎ហើយធ្វើស្អីនឹងតែអាយុ17ឆ្នាំសោះ ចុះមិនបានដឹងចឹងនេះខ្ញុំឲ្យហ៊ានប្រាប់ណាគេណា អត់ទេអត់ប្រាប់អីតូចឆ្ងល់តែយកមកវិញអូយញ៉ាំហ្នឹងមិនតិចមែននេះ ត្រូវការខ្ចីអាយក្រៅខ្ញុំពាក់សិន អឺ ណា អរគុណច្រើនណាស់ណាអឺខ្ញុំគិតថាអីយកវិញខ្ញុំប្រញាប់ទៅផ្ទះឥឡូវណា តែជប់សិនទីទី ហើយលើកក្រោយក៏មកតាមខ្ញុំទៀតអូសក់ញ៉ៃដល់នេះអេមានកស៊ូចង់សក់គ្នាខ្ចី អូសំណាងគ្នានៅសល់មួយដែរណា អ្នកដែលក៏កំពុងតែមានបញ្ហាសក់សំពងសក់ឡើងផុយសក់ឡើងកែសក់ឡើងប្រេងឬក៏សក់អាសាជ្រុះអាសាកើកើលេងពណ៌ហ្នឹងគឺអ្នកទាំងអស់គ្នាអារម្មណ៍ទៀតជាមួយនឹងសាប៊ូកក់សក់ collagen អ្នកទាំងអស់គ្នាអាចមកជឿទុកចិត្តប្រើបានសម្រាប់មួយឈុតនេះវិញគឺមានដូចជាសាប៊ូកក់សក់បតុន spray ស្ប៉ាហើយនឹងប្រេងអ្នកទាំងអស់គ្នា សម្រាប់ដបនេះគឺសម្រាប់កក់អ្នកទាំងអស់គ្នាដែលជួយការពារមិនឲ្យសក់ជ្រុះសក់ឡើងប្រេងនិងធ្វើឲ្យសក់មានទម្ងន់ ជួយធ្វើឲ្យសក់ទន់រលោងរលាស់ស្អាតជួយពន្លួតដល់ការលុតលាស់សក់ថ្មីហើយសាប៊ូគេនេះវិញអ្នកទាំងអស់គ្នាច្បាច់តាមអានទេគឺថាជាពពុះមកច្រើនហ្មងបើនិយាយពីក្លិនសាប៊ូវិញគឺថាក្អូបហ្មងខ្ញុំស្រឡាញ់ក្លិនសាប៊ូនេះមែនតើអ្នកទាំងអស់គ្នាបន្ទាប់ពីកក់ឲ្យហើយយើងក៏ភ្លេចថែមជាមួយនឹងបតុនណាបើអ្នកទាំងអស់គ្នាចង់ដាក់បតុនក៏បានឬក៏ស្ប៉ាក៏បានដែរគឺធ្វើឲ្យសក់យើងទន់រលោងរលាស់មកស្អាតដូចគ្នាដែលមានអត្ថប្រយោជន៍ដូចជាជួយផ្ដល់សំណើមចិញ្ចឹមសរសៃសក់ពិសេសអ្នកដែលក៏កំពុងតែមានសក់ស្ងួតរឹងឬក៏ខូចខ្លាំងណាស់អ្នកទាំងអស់គ្នាប្រើទៅដឹងទៅត្រូវហ្មង ពេលដែលកក់សក់ហើយខ្ញុំក៏បានបាញ់ជាមួយនឹង spray ពីលើផងដែរបន្ទាប់មកយើងក៏ថែមជាមួយនឹងប្រេងណាអ្នកទាំងអស់គ្នាចង់បានសក់ដែលដោះវិញមកស្អាតគឺយើងត្រូវតែថែទាំខ្លាំងចឹងហ្មងបងប្អូនអាចជឿទុកចិត្តប្រើជាមួយនឹងសាប៊ូ collagen បានយើងយកមកឈុតនឹងប្រើទៅធានាថាជួយធ្វើឲ្យសក់របស់បងប្អូនណាមានសុខភាពល្អឆាប់ដោះលូតលាស់សក់ថ្មីនិងធ្វើឲ្យសក់យើងទៅរលងរលាស់ស្អាតអូយសូមខ្ញុំបាន challenge ល្អទៅចុះថាម៉េចខ្ញុំអញនិយាយបានតែពាក្យផ្ទុយឯងពាក្យផ្ទុយមកទៅ អេទីទីយប់ហ្នឹងទៅកម្មវិធី birthday របស់សីតា អូគ្នាទៅឯងគ្នាទៅឯង អឺមិនចឹងឃើញវា best friend យើងអី ទេគ្នាទៅទេមិនមកយកគ្នាឯង អឺអត់អីចង់បែបចង់ទៅកំអីដែរ លបយកខំស្ងោផ្នែកគេមាននៅតែយល់នៅឯងនិយាយទៀត អឺអាទីគេថាអត់មកអីហើយមិនមកទៅ ខ្ជិលមកសឹងអី ហើយមានតែគេបខំឯងមកណាហើយចង់មកក៏អីដែរគឺមួយក៏ challenge របស់ឯងត្រូវតែនិយាយពាក្យផ្ទុយ មែនទេមែនចឹងឯង អត់អីទេគ្នាយល់ហើយ សាកឌុងកឌីងបឌុង មកទីរាប់នេះឈួត អូយហើយញ៉ាំហ្នឹងស្អាតខ្លាំងណាស់ស្អាតជាងគេហ្មង ហើយហ្នឹងឈួតមិនមែនសុកសុកមកតសាយ ខានជួបយូរឯងនឹកខ្ញុំអត់ អូយនៅមិនបានទេដូចចម្លែកចម្លែកមកជាយពាក់នេះ នេះមានអារម្មណ៍ថាអត់ចង់ទៅផ្ទះឯង គ្នាក៏ចង់ទៅផ្ទះដែរតែប្រាប់សីតាតិចរៀនថ្ងៃកំណើតសីតាយកអរគុណដែរដែលឲ្យបានចេញពួកយើងមក មកអីហើយមិនដែរកម្មវិធីអាហ្នឹងសប្បាយអត់ សប្បាយអត់សប្បាយសោះ អត់សប្បាយចឹងហើយមកទៅអី វ៉ាទេវាចង់មានន័យថាកម្មវិធីហែងសប្បាយខ្លាំងណាស់វានិយាយ ខំធ្វើធំប៉ុណ្ណឹងអត់សប្បាយទៀត កម្មវិធីផ្ទះឯងសប្បាយជាងលើនេះអីចឹង នេះអាទីមិនមកថានិយាយចឹងចូលកម្មវិធីខែធ្វើអញ្ចឹងហ៎លើក្រោយពេលមានកម្មវិធីមិនឲ្យពួកហ្នឹងមកអី អូយបើយកច្រឡំឯអាទីវាគ្រាន់តែចង់និយាយកំប្លែងពួកឯងសើចលេងហ្នឹងណាតើបានអាទីទៅទេ ចង់បានបបោមាត់ដែលមានសំណើមរលោងស្អាតពិសេសចំពោះអ្នកដែលគាត់មានបញ្ហាស្លេកបបោមាត់ឬក៏បបោមាត់របកមានសំណើមគឺអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងក្រាម GL បានសម្រាប់ក្រាម GL នេះគឺខ្ញុំតែងតែប្រើជានិច្ចមិនថាពេលនៅផ្ទះឬក៏ចេញទៅណាទេអ្នកទាំងអស់គ្នាតែងតែយកទៅតាមខ្លួនហ្មងងាយស្រួលប្រើប្រាស់ហើយគុណភាពល្អខ្លាំងមែនទែននិងមានពីរពណ៌អ្នកទាំងអស់គ្នាមានពណ៌ផ្កាឈូកមួយនិងពណ៌បែបទឹកក្រូចមួយហើយក៏ជួបជាបានបបោមាត់ផងដែរអញ្ចឹងបើសិនជាបងប្អូនចង់បានក្រែមរលោងដែលមានគុណភាពល្អតម្លៃសមរម្យបងប្អូនអាចប្រើជាមួយនឹងក្រែម GL Lip Glow បាន ម៉ែកូនសុំទៅដល់អីអនណាណា អឺទីទីឆាប់បញ្ចប់ប្រយោជន៍មានហើយលឿនណាស់កូនចិត្តអស់ ម៉ែ ហើ កូនសុំទៅដល់អីអនណាណាដោយសារថ្ងៃហ្នឹងជាថ្ងៃអាទិត្យកូនចង់ចំណាយពេលមួយមិត្តភក្តិរបស់កូន លើក្រោយមុនពេលដែលនិយាយអីកូនត្រូវតែនិយាយវាមានន័យឲ្យមានហេតុផល តែម៉ែកូនគ្រាន់តែចង់និយាយធម្មតាហ្នឹងចាំមិនមានឲ្យផលនាំញ៉ៃទៅអី ម៉ាក់ដឹងហើយកូនប៉ុន្តែអ្នកដែលឲ្យប្រងធ្វើតាមច្បាប់ដែលគេដាក់ឲ្យហ្នឹង ចាំ ត្រូវស្រាប់ហើ ម៉ែកូនយល់ហើយកូនទៅសិនឯងម៉ែ ទីមកធ្វើគេកាទេនៅ អឺឆាប់បញ្ចប់ប្រយោគលឿនណាស់ដល់ម៉ោងហើយ អូយយើងតែនិយាយមកចឹង ទីទីក៏មិនបានមកពេញកណ្ដាលដែរអ្នកគ្រូបានដាក់ឲ្យហ្នឹងនៅ អឺនៅអ្នកគ្រូប៉ុន្តែខ្ញុំសន្យាថាខ្ញុំនឹងព្យាយាមធ្វើវាហើយខ្ញុំនឹងយកឲ្យអ្នកគ្រូនៅថ្ងៃស្អែកនេះ អឺបានស្អែកហ្នឹងណាអ្នកគ្រូនឹងយកវាណាធ្វើឲ្យ ចាអរគុណច្រើនណាស់អ្នកគ្រូ ទីទីអានៅផ្ទះមើលបងផងបងជប់ទៅក្រៅមួយសង្សារបងហើយ ចូលហើយអឺខ្ញុំគួរនិយាយមិនឲ្យមានន័យហ៎អឺ បងបងណាខ្លះដែលគាត់តែងតែបដូរផលិតផលជាមួយនឹងសាប៊ូកសក់ច្រើននេះប៉ុន្តែនៅតែបានផលតែតគ្នាអបរំទេដែរជាមួយនឹងសាប៊ូកសក់ collagen មានសាប៊ូ collagen គឺមានជាឈុតគេហ្មងអ្នកតគ្នាមានជាមួយនឹងសាប៊ូកសក់សាប៊ូបតុន spray ប្រេងហើយនិង spa អ្វីដែលខ្ញុំស្រឡាញ់ចំពោះសាប៊ូ collagen នេះគឺថាចេញមកពុះច្រើនតែម្ដងយើងយកមកកក់សក់សម្អាតសក់របស់យើងបានល្អខ្លាំងមែនទែនរួមទៅមិនថាអ្នកដែលគាត់មានបញ្ហាឡើងកេរមាស់ឡើងប្រេងសាលេងពណ៌គឹបគៀបអីហ្នឹងក៏អបរំទេអ្នកគ្នាជាមួយនឹងសាប៊ូ collagen នេះគឺថាជួយព្យាបាលបានគ្រប់ប្រភេទហ្មងប្រើហើយឆាប់ដោះសក់លឿនជួយធ្វើឲ្យសក់អ្នកតគ្នាដោះមកគឺក្រាស់វែងរលោងស្អាតនិងប្រើបានទាំងបរោះទាំងនារីអ្នកតគ្នាបន្ទាប់មកក៏យើងបន្ថែមជាមួយនឹងសាប៊ូបតុនសាប៊ូបតុននេះគឺជួយធ្វើឲ្យសក់របស់អ្នកតគ្នាដោះមករលោងស្អាតជាពិសេសដូចអ្នកដែលគាត់អាសាលេងពណ៌សក់ហ្នឹងប្រើតែជាមួយនឹងសាប៊ូ collagen នេះគឺដឹងតែត្រូវម៉ាត់ហើយយើងដាក់ជាមួយនឹង spray បាញ់សក់មកឲ្យធ្វើឲ្យសក់អ្នកតគ្នាកាន់តែមានសំណើមជាងមុនហើយខ្លួនឈ្ងុយក៏អបជាប់សក់យើងខ្លាំងមែនទែនអ្នកគ្នាហើយក៏ភ្លេចឲ្យសក់ជាមួយនឹងប្រេងអ្នកតគ្នាបងប្អូនអាចយកប្រេងនេះមកអបជាមួយនឹង spa ដាក់ចូលក្នុងម៉ាស៊ីនក៏បានដែរអ្នកគ្នាតែជាមួយនឹងសាប៊ូ collagen មួយឈុតនេះធានាថាបងប្អូននឹងពេញចិត្តដកចិត្តរួចតាំងពីខ្ញុំប្រើជាមួយនឹងសាប៊ូ collagen នេះមកគឺខ្ញុំចារអារម្មណ៍ឃើញសក់របស់ខ្ញុំរៀងដោះវែងជាងមុនហើយក្រាស់ទៀតអ្នកគ្នា